ចិនតែមីស៊ីបាននិយាយពីទឹកយន្តហោះចាំពេលអាមេរិកចាប់ដៃអូស្ត្រាលីសំយុទ្ធនៅសមុទ្រចិនខាងត្បូងលោកលោកស្រីនាងកញ្ញាមានបំណងចង់ចូលរួមឧបត្ថម្ភថវិកាលើកទឹកចិត្តសម្រាប់ក្រុមការងារ7 Info កងកម្លាំងមកពីកងទ័ពជើងទឹកសហរដ្ឋអាមេរិកនិងកងទ័ពជើងទឹកអូស្ត្រាលីត្រូវបានបិទបញ្ចប់ប្រតិបត្តិការទ្វេភាគីនៃសមយុទ្ធ១សប្តាហ៍ជាមួយគ្នានៅសមុទ្រចិនខាងត្បូងនៅថ្ងៃទី១១មិថុនាយោងតាមការទំព័រផ្លូវការរបស់កងទ័ពជើងទឹកសហរដ្ឋអាមេរិកគឺនាវាពិឃាតកម្ចុជមីស៊ីប៉ាឡេស្ទីកលំដាប់កាយរណបអាលីកបឺកបានរៀបចំឡើងជាមួយនឹងកងនាវាចអូស្ត្រាលីអេនហ្សាកដែលមាននាវាចម្បាំង HMS បលារ៉ាត់ ដែលផ្ដើមចេញពីថ្ងៃទី6មិថុនាដើម្បីធ្វើប្រតិបត្តិការនៅសមុទ្រចិនខាងត្បូងដែលបន្តរហូតដល់ថ្ងៃទី11មិថុនាអង្គភាពនាវាឃូធីសវីលបួរនិងបលារ៉ាត់បានចាប់ផ្ដើមសប្ដាហ៍នៃប្រតិបត្តិការសហប្រតិបត្តិការដើម្បីផ្ដល់ជំនាញនាវាចរកម្រិតខ្ពស់របស់ពួកគេនៅក្នុងបរិយាកាសរួមគ្នាហើយថាជាប្រតិបត្តិការធម្មតានៅទូទាំងតំបន់ស្របតាមច្បាប់អន្តរជាតិលោកអែនតូនីម៉ាសេដែលជាមេបញ្ជាការកងនាវាឃូធីវីលបួរបានមានប្រសាសន
Các bạn xa lập bóng này các lãng phim phim bằng tòa bì Amrik của bạn đã chênh đến xâm nào thập các bí chết bí bóng một phây bí rồi bỏ rồi tập bán lúc Biden đã bắt đầu xâm mặt tập hiệp đó con tập trường tức nực nông các cơ sáng con nữ vía đừng các tinh áo vút đòi khuôn ảnh. Rồi mình thấy sẽ tìm con tập trường tức Thomas Hawker bàm bà miên nông ảnh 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 ទឹករៀបចំខ្លួនមិនបានល្អនៅក្នុងករណីថាមានការឈ្លានពានពីសំណាក់ចិនទៅកាន់កោះតៃវ៉ាន់ទៀតផងគួរដឹងថាសប្តាហ៍នេះផងដែរចិនបន្តបញ្ជូនយន្តហោះជាង12គ្រឿងទៅកាន់សមុទ្រចិនខាងត្បូងដែលគ្រប់គ្រងដោយប្រទេសម៉ាឡេស៊ីជាការឆ្លើយតបគឺប្រទេសម៉ាឡេស៊ីក៏បានបញ្ជូនយន្តហោះចម្បាំងមួយគ្រឿងទៅធ្វើការស៊ើបអង្កេតដោយផ្ទាល់ក្រសួងការបរទេសចិនបាននិយាយថាកងទ័ពអាកាសរបស់ខ្លួនធ្វើលំហាត់ហ្វឹកហាត់ទ
ដែលបានបង្ហាញថាអាមេរិកកំពុងតែបន្តបង្កើនការប្រឹងប្រែងដើម្បីសាងសង់ផ្លូវរត់កំពង់ផែដល់មូលដ្ឋានយោធានៅភាគខាងលិចនៃទឹកដីរបស់ខ្លួននេះបើយោងតាមទីភ្នាក់ងារព័ត៌មានអាមេរិក NAI បានរាយការណ៍កាលពីថ្ងៃប្រហ័សសប្តាហ៍នេះថានាវាប្រមូលការស៊ើបការណ៍មួយនឹងយន្តហោះលបាតជាច្រើនត្រូវបានគេប្រទះនៅឯតំបន់ហ្វេរីនោះឆ្លងកាត់ថ្មបប្រាតទឹក នៃតំបន់កោះស្ប្រាតលីក៏បន្តែចិនមិនចង់ឲ្យអាមេរិករវីរវល់រឿងនៅក្នុងតំបន់របស់ខ្លួនទេហើយចាត់ទុកថាការវឹកហាត់សាច់ដុំរបស់អាមេរិកទៅវិញទេនៅក្នុងការធ្វើសម្ពាធកងនាវាចរនីពេលថ្មីៗនេះជាមួយនឹងអូស្ត្រាលីនៅក្នុងសមុទ្រចិនខាងត្បូងគឺបង្ហាញពីភាពរសើបខ្លាំងណាស់មកដល់ក្រុងប៉េកាំងដែលប៉ះពាល់ដល់ផ្លូវទឹកយុទ្ធសាស្ត្ររបស់ក្រុងប៉េកាំងប្រទេសជិតខាងរបស់ចិននៅពេលនេះមានទំនោរទៅរកអាមេរិកមួយ
ស់ចិនដែលកើតឡើងនៅសមុទ្រចិនខាងត្បូងជាពិសេសតាមរយៈការស្ថាបនាកោះដែលបង្កើតដោយយោធាហើយមានលក្ខណៈជាកោះយោធាសាងសង់លើថ្មប្រប្រាសទឹកផ្កាថ្មនៅប្រជុំកោះ Spratly ដែលមានចំនួនខ្លាំងហើយតៃវ៉ាន់ហ្វីលីពីនប្រ៊ុយណេម៉ាឡេស៊ីនិងវៀតណាមសុទ្ធតែអះអាងថាជាទីតាំងត្រួតស៊ីគ្នាជាមួយនឹងចិនចិនបានហៅវត្តមានកងទ័ពជើងទឹកអាមេរិកនៅអាស៊ីអាគ្នេយ៍ថាជាការគំរាមកំហែងដល់ខ្លាំងបំផុតដល់សន្តិសុខនៅក្នុងតំបន់ហើយជាពិសេសគឺការទទូចរបស់អាមេរិកនៅក្នុងការបើកនាវាចរមកកាន់ដែនទឹកដោយកាន់កាប់ដោយចិនហើយចាត់ទុកថាជាសេរីភាពនៃប្រតិបត្តិការនាវាចរទៅវិញក្នុងគោលបំណងដើម្បីបន្ធូរបន្ថយក្តីកង្វល់របស់ក្រុងប៉េកាំងទើបរដ្ឋមន្ត្រីការបរទេសចិនបានអញ្ជើញប្រទេសជាសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ដល់ទៅ10ប្រទេសទៅបើកកិច្ចប្រជុំប្រចាំឆ្នាំជាមួយនឹងចិននៅឯប្រទេសចិនតែម្ដងដោយរដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីនៅពេលនោះបានប្រាប់ប្រទេសទាំងអស់ថាចិនប្រាជ្ញាចិត្តនៅក្នុងការចោះហត្ថលេខាលើក្រមប្រតិបត្តិដែលជាប់គាំងជាយូរមកហើយស្ដីពីសកម្មភាពនៅសមុទ្រចិនខាងត្បូងក្នុងគោលដៅដើម្បីទប់ស្កាត់ការរីករាលដាលនៃចំនួនហើយការប្រជុំនោះទៀតសោតគឺក្រោយពេលដែលអ្នកការទូតកម្ពុជារបស់សហរដ្ឋអាមេរិកនៃរដ្ឋការថ្មីរបស់លោក Biden គឺលោកស្រី Wendy Sherman បានមកទស្សនកិច្ចលើទឹកដីអាស៊ីអាគ្នេយ៍ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគន្លឹះៗព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info